លោកហ៊ុនសែនប្រកាសជាថ្មីថាតាមកំទេចក្រុមបពប្រឆាំងដល់ជីវិតចុងក្រោយអាញាធរថៃចាប់ខ្លួនពលករគាំទ្រគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតតាមសំណើអាញាធរកម្ពុជាក្រុមសកម្មជនសង្គមនិងសកម្មជនបរិស្ថានដែលទើបចេញពីពន្ធនាគាររក្សាជំហរបន្តកិច្ចការពីការងារសង្គមជាតិបាននីតិវិទ្យាអ្នកស្រាវជ្រាវអាស៊ីសេរីនៅរាត្រីនេះយើងនឹងជជែកអំពីភាពតូចចង្អៀតនៃលំហសេរីភាពសម្រាប់សកម្មជនបកប្រឆាំងនិងផលវិបាកសង្គមរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមូនរ៉េតសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកអ្នកនាងជាទីមេត្រីក្រុមសកម្មជនសង្គមនិងសកម្មជនបរិស្ថានដែលទើបតែចេញពីពន្ធនាគាររួមទាំងលោករងឈុនផងបានធ្វើសន្និសីទកាសែតរសារជំហរបន្តកិច្ចការងារសង្គមជាតិដែលច្បាប់ផ្ដល់សិទ្ធិឲ្យក្រុមសកម្មជនទាំងនោះប្រាថ្នាចង់ឃើញប្រជាពលរដ្ឋគ្រប់រូបត្រូវតែក្លាហានធ្វើការងារសង្គមជាតិទាំងអស់គ្នាដោយមិនត្រូវភ័យខ្លាចដោយសារតែអាជ្ញាធរចាប់ខ្លួននិងឃុំខ្លួនពួកគាត់នោះទេបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាដូចតទៅសកម្មជនសង្គមសកម្មជនបរិស្ថាននិងប្រធានសហភាពសហជីពកម្ពុជាលោករងឈុនតាំងចំហោបន្តកិច្ចការងារសង្គមនិងបរិស្ថានដើម្បីស្វែងរកសេរីភាពការគោរពសិទ្ធិមនុស្សនិងការអនុវត្តប្រជាធិបតេយ្យពេញលេញការប្រកាសចំហោបែបនេះនៅក្នុងសនសុទ្ធកាសែតស្ដីពីចំហោរបស់សកម្មជនបរិស្ថាននិងសិទ្ធិមនុស្សដែលរៀបចំឡើងដោយសមាគមគ្រូបង្រៀនកម្ពុជាឯកគ្រាចធ្វើឡើងនៅលើផ្លូវសាធារណៈក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី23វិច្ឆិកាមេដឹកនាំសហជីពលោករងឈុនបានថ្លែងនៅក្នុងសនសុទ្ធកាសែតនោះថាលោកមិនព្រួយបារម្ភនោះទេក្នុងការបន្តកិច្ចការងារសង្គមបាទទោះបីជាត្រីជាប់ពន្ធនាគារបន្តទៀតក្តីលោកស្នើឲ្យពលរដ្ឋនិងយុវជនទាំងអស់ត្រូវរួមគ្នាធ្វើការងារសង្គមជាតិបើសិនជាឃើញថ្នាក់ដឹកនាំរដ្ឋមានចន្លោះប្រហោងច្រើនត្រូវបំពេញបន្ថែមខ្ញុំមិនមានការព្រួយបារម្ភអ្វីទេពីព្រោះយើងធ្វើអ្វីវាស្របទៅតាមច្បាប់ហើយក្នុងនាមយើងពលរដ្ឋម្នាក់យើងត្រូវតែចូលរួមជួយស្ដាររឿងសង្គមបាទគឺថាស្ថិតនៅក្នុងរបបប្រជាធិបតេយ្យត្រូវតែមានការចូលរួមយ៉ាងសកម្មក្នុងនាមយើងជាពលរដ្ឋចំណែកយុវជនសង្គមអ្នកនាងឈឿនតារាវីចង់ឃើញពលរដ្ឋនិងយុវជនគ្រប់រូបត្រូវក្លាហាននិងជឿឆ្លាតរឿងសង្គមជាតិទាំងអស់គ្នាដោយបំពេញភារកិច្ចក្នុងនាមជាពលរដ្ឋបម្រើប្រជាជាតិដោយមិនត្រូវភ័យខ្លាចក្នុងការសម្ដែងមតិរឿងសង្គមជាតិនោះទេតារាវីបន្ថែមថាបើសិនជាសកម្មភាពការងារសង្គមរបស់នាងនៅពេលខាងមុខទើសចិត្តអាញាធរក៏នាងមិនរៀតហើយដែរខ្ញុំអារម្មណ៍ពីទឹកចិត្តបងប្អូនយុវជនយើងដែលឃើញថាអូចេញមុខទៅគេសម្លាប់ចេញមុខទៅគេចាប់ដល់ខ្ញុំអារម្មណ៍ពីស្មារតីហើយបើសិនជាពួកគាត់មានគំនិតបែបនោះខ្ញុំមើលឃើញថាគាត់កំសាកហើយនឹងជារឿងដែលមិនគួរនេះទេព្រោះខ្ញុំចង់ឲ្យគាត់ដឹងពីភារកិច្ចរបស់ខ្លួនមិនថាជាយុវជនក្នុងនាមជាពលរដ្ឋដើម្បីបំពេញកាតព្វកិច្ចខ្លួនចាគួរតែជួយឆ្អើរសង្គមជាតិទាំងអស់គ្នាមិនណាមានតែពួកខ្ញុំប៉ុណ្្នឹងនេះឯងជុំវិញនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាយុវជនទាំងនោះមានការបដិញ្ញាចិត្តបែបណាក្តីសូមកុំឲ្យតែប្រព្រឹត្តល្មើសច្បាប់បន្តទៀតពីព្រោះការចាប់ខ្លួននិងការឃុំខ្លួនកន្លងទៅលោកសុងអេសានអះអាងថាមកពីពួកគេធ្វើសកម្មភាពខុសច្បាប់តែទោះជាយ៉ាងណាលោកយល់ថាបើសិនជាយុវជនទាំងនោះចេញពីពន្ធនាគារបន្តធ្វើការងារសង្គមស្របតាមរដ្ឋធម្មនុញ្ញនិងមិនខុសច្បាប់អ្វីនោះទេហើយបើគាត់ចេញមកគឺមានអីយ៉ាងដាក់ក្រោមការត្រួតពិនិត្យរបស់តុលាការហើយគាត់នៅតែប្រព្រឹត្តល្មើសច្បាប់ទៀតអានឹងគាត់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ហើយបើត្រូវរដ្ឋធម្មនុញ្ញវាអត់មានបញ្ហាទេតែដល់ធ្វើទៅវាអត់ត្រូវណាគាត់ថាត្រូវតែខ្លួនគាត់ណាតែច្បាប់មិនត្រូវណាជុំវិញនឹងរឿងនេះអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសែនករណាយល់ថាសកម្មភាពរបស់ក្រុមសកម្មជនទាំងនោះកន្លងមកជាការបំរើប្រជាជាតិស្របតាមច្បាប់ពុំមានខុសឆ្គងអ្វីនោះឡើយប៉ុន្តែលោកបារម្ភថាពួកគាត់នឹងពិបាកធ្វើការងារសង្គមឲ្យបានពេញលេញដោយសារតែជាប់លក្ខខណ្ឌរបស់តុលាការតុលាការសួរតែមានការទម្លាក់ចោលនៅបទចោទប្រកាន់ដែលទៅលើពួកគាត់ទាំងអស់អ្វីដែលជាសកម្មភាពពួកគាត់ហ្នឹងគឺបានធ្វើឡើងស្របទៅតាមសិទ្ធិសេរីភាពជាមូលដ្ឋាននៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យដែលអ្វីដែលការបំពេញទាំងអស់ហ្នឹងក៏ជាប្រយោជន៍មកដល់សង្គមកម្ពុជាយើងផងដែរមួយទៀតនោះក៏គួរតែបញ្ចប់នៅការដាក់លក្ខខណ្ឌទាំងឡាយហ្នឹងដើម្បីឲ្យពួកគាត់បានអនុវត្តសិទ្ធិសេរីភាពរបស់ពួកគាត់ឲ្យបានពេញលេញបាទទោះបីជាមានការរារាំងពីសំណាក់អាជ្ញាធររាជធានីភ្នំពេញមិនអនុញ្ញាតឲ្យសកម្មជនទាំងនោះធ្វើសនសុទ្ធកាសែតនៅក្នុងហាងកាហ្វេ Culture ដែលស្ថិតនៅក្នុងសង្កាត់ទួលទំពុង2ខណ្ឌចំការមនក៏ដោយក៏ពួកគេបន្តរៀបចំធ្វើនៅលើផ្លូវសាធារណៈបានដោយជោគជ័យក្នុងសនសុទ្ធនោះអ្នកសារព័ត៌មានជាតិអន្តរជាតិនិងស្ថាប័នពាក់ព័ន្ធចូលរួមផ្តិតយករូបភាពនិងយកព័ត៌មានតុលាការក្រុងភ្នំពេញបានដោះលែងលោករងឈុនយុវជនខ្មែរថាវរៈយុវជនមេដាធម្មជាតិស
សកម្មជននយោបាយនិងសមាជិកសង្គមស៊ីវិលសរុប27នាក់ពីពន្ធនាគារក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះប៉ុន្តែពួកគាត់ភ័យច្រើននៅជាប់លក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចន្លោះពី2ឆ្នាំទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យពួកគេបាត់បង់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ខ្លួនខ្ញុំធីនសាការីយ៉ាអសិលស្រីប្រធានីវ៉ាស៊ីនតោនបាទលោកនាយជាទីមេត្រីយើងងាកមកសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនថ្ងៃនេះទៅវិញលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាថ្មីថាលោកកំពុងតែរៀបចំផែនការកំទេចក្រុមប្រឆាំងដល់ជីវិតចុងក្រោយរបស់លោកអ្នកវិភាគយល់ថាលោកហ៊ុនសែនមិនគួរណាប្រកាសផែនការសម្លាប់ខ្មែរគ្នាឯងជាសាធារណៈបែបនេះនោះទេបាទសូមលោកនាយស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីជាមួយរឿងនេះផែនការកំទេចក្រុមប្រឆាំងនេះលោកហ៊ុនសែនបានចាប់ផ្ដើមធ្វើចាប់តាំងពីបើកប្រទេសឡើងវិញកាលពីថ្ងៃទី1ខែវិច្ឆិកាមកម្លេះថ្លែងពីស្រុកកំណើតនៅខេត្តកំពង់ចាមលោកហ៊ុនសែនបានប្រាប់មិត្តចិនរបស់លោកថាទោះក្នុងតម្លៃណាក៏ដោយលោកត្រូវកំទេចក្រុមបកប្រឆាំងដែលលោកអះអាងថាការធ្វើបែបនេះដើម្បីការពារសន្តិភាពជូនពលរដ្ឋលោកបញ្ជាក់ទៀតថាលោកលេងឬកំទេចអ្នកទាំងនោះឲ្យអស់សិនដើម្បីជាការត្រួសត្រាយផ្លូវឲ្យអ្នកជំនាន់ក្រោយរបស់លោកបានកាន់តំណែងបន្តពីលោកយ៉ាងទុកឲ្យខ្ញុំលេងដើម្បីលេងជាមួយនឹងពួកអាជ្រុលនិយមការពារសន្តិភាពនេះខ្ញុំលេងយកឯងឲ្យជាប់សិនហើយដើម្បីខ្ញុំត្រួសត្រាយផ្លូវសម្រាប់ក្មេងជំនាន់ក្រោយខ្ញុំដាក់កម្មវិធីចេញដំណើរឲ្យចេញដំណើរបន្ទាប់ពីការបើកប្រទេសឡើងវិញទៅលើករណីខូវីដលោកហ៊ុនសែនប្រកាសបែបនេះនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាខេត្តកំពង់ចាមនៅថ្ងៃទី23ខែវិច្ឆិកាមេដឹកនាំដែលមានវ័យ70ឆ្នាំរូបនេះប្រកាសដែរថាលោកបន្តកាន់តំណែងជានាយករដ្ឋមន្ត្រីស្រេចតែក្បាលចិត្តរបស់លោកលោកនៅតែនិយាយដដែលថាលោកមិនអោនក្បាលចំពោះការគាបសង្កត់ពីបរទេសដែលលោកសម្ដៅទៅក្រុមប្រទេសប្រជាធិបតេយ្យនោះឡើយអញ្ចឹងបានលើកនេះអត់ទេសូមបញ្ជាក់ជូនទៅហើយតម្លៃណាក៏ហើយហ៊ុនសែនមិនអាចអោនក្បាលទទួលយកការគាបសង្កត់ណាមួយដែលនាំទៅដល់អស្ថិរភាពនិងបាត់សន្តិភាពរបស់ប្រទេសនេះហ៊ុនសែនសូមប្រកាសសារជាបីម្ដងទៀតនៅស្រុកកំណើតរបស់ខ្លួនទោះបីអស់បលាយនៃការបន្តអាណត្តិរបស់ខ្ញុំប្រមាណឆ្នាំតរទៀតច្រែងក្បាលចិត្តខ្ញុំជំវិញការព្រមានរបស់លោកហ៊ុនសែនបែបនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាយល់ថាអ្វីដែលលោកហ៊ុនសែនចង់បានពិតប្រាកដគឺបំភ័យមន្ត្រីផ្ទៃក្នុងរបស់ខ្លួនមិនឲ្យងើបឡើងប្រឆាំងការសម្ដែងចិត្តណាមួយរបស់លោកលោកបន្តថាទង្វើរបស់លោកហ៊ុនសែនមិនមែនត្រឹមតែជាការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងនោះទេប៉ុន្តែជាការសម្លាប់ពលរដ្ឋខ្លួនឯងនិងជាការសម្លាប់គណៈបកប្រជាជនកម្ពុជារបស់លោកផងដែរមែនតើមិនមែនជាការដែលសម្លាប់គណៈបកសង្គ្រោះជាតិក៏ដូចជាគណៈបកប្រឆាំងនោះទេបាទគឺជាការសម្លាប់ប្រទេសជាតិទាំងមូលហើយពិសេសជាងនេះទៅទៀតគឺសម្លាប់គណៈបកប្រជាជនខ្លួនឯងផងដែរបាទដោយសារខ្លួនឯងគឺជាអ្នកដឹកនាំប្រទេសជាអ្នកកាន់អំណាចហើយដូច្នេះហើយគឺស្លាប់ព្រមគ្នាជាមួយអំពើដែលលោកហ៊ុនសែនបានធ្វើឡើងនៅពេលនេះហើយនឹងទៅថ្ងៃអនាគតអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខនិយាយថាលោកហ៊ុនសែនខ្លាំងលើសពីពលពតទៅទៀតដែលបានកាឡៃពាក្យសន្តិភាពប្រកាសកំចាត់ខ្មែរគ្នាឯងជាចំហលោកបន្តទៀតថាលោកហ៊ុនសែនហ៊ានធ្វើគ្រប់បែបយ៉ាងក្នុងការសម្អាតក្រុមប្រឆាំងដើម្បីសម្ដែងផែនការផ្ទេរអំណាចទៅឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតអ្វីដែលគាត់និយាយគឺឆ្លោះបញ្ចាំងអំពីការដឹកនាំរបស់គាត់ដែលសាហាវជាងពលពតគឺប្រកាសកំចាត់ខ្មែរជាចំហតែម្ដងហើយក្រោមការដឹកនាំរបស់គាត់មានការកាប់សម្លាប់ជាសាធារណៈសម័យពលពតធ្វើស្ងាត់ស្ងាត់ទេណាហៅទៅរៀនហៅពេលយប់ហើយមិនសម្លាប់ជាសាធារណៈទីនេះមិនមែនជាលើកទី1ទេដែលលោកហ៊ុនសែនប្រមានកំទេចក្រុមប្រឆាំងកាលពីឆ្នាំ2018មេដឹកនាំដែលកាន់អំណាចបានយូររូបនេះបានប្រកាសផែនការកំទេចលោកសំរងស៊ីដោយលោកធ្លាប់បានកំទេចប៉ុលពតដែរចាប់តាំងពីរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបើកប្រទេសឡើងវិញកាលពីថ្ងៃទី1ខែវិច្ឆិកាមកសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិចំនួន3នាក់ហើយត្រូវបានសមត្ថកិច្ចថៃចាប់បញ្ជូនទៅឲ្យសមត្ថកិច្ចកម្ពុជាក្រៅពីនេះក៏មានសកម្មជនគណៈបកសង្គ្រោះជាតិជាង30នាក់ទៀតត្រូវបានជន់មិនស្គាល់មុខវាយឲ្យរបួសធ្ងន់ធ្ងរប៉ុន្តែសមត្ថកិច្ចនៅមិនទាន់ចាប់ជនប្រព្រឹត្តទាំងនោះបាននៅឡើយទេចំណែកយុវជនគណៈបកសង្គ្រោះជាតិនៅខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកស៊ិនខុនដែលមានអាយុ31ឆ្នាំត្រូវសម្លាប់ដោយជន់មិនស្គាល់មុខមួយក្រុមព្រួតកាប់ត្រូវជាច្រើនកំបិតកាលពីថ្ងៃទី21ខែវិច្ឆិកានាងខ្ញុំសូជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington
បាទលោកនាងជាទីមេត្រីយើងដឹងហើយថាមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកខ្លាំមើលសង្គមសង្កេតឃើញថាលំហសេរីភាពសម្រាប់សកម្មជនបពប្រឆាំងនិងអ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលនៅតែមានភាពតូចចង្អៀតនិងគ្រោះថ្នាក់សម្រាប់ពួកគាត់ជាងនេះទៅទៀតអាជ្ញាធររងការរិះគន់ថាកម្រចាប់បានជនដៃដល់ពិតប្រាកដណាស់ដែលប្រព្រឹត្តអំពើហិង្សាលើសកម្មជននយោបាយទាំងនោះមកផ្ដន់ទោសតាមច្បាប់តើបញ្ហាអស់ទាំងនេះបណ្ដាលមកពីអ្វីហើយតើអ្វីទៅគួរតែជាដំណោះស្រាយសមស្របដើម្បីស្ដារស្ថានភាពនេះឡើងវិញបាទនៅក្នុងត្រីនេះនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីយើងនឹងមានកិច្ចពិភាក្សាមួយជុំរឿងនេះដែលយើងមានវាគ្មិន២រូបជាមន្ត្រីអង្គការសង្គមស៊ីវិលនិងជាអ្នកវិភាគឯករាជ្យលោកនាងអាចចូលរួមផ្ដល់ជាមតិយោបល់ឬក៏សួរជាសំណួរទៅដល់វាគ្មិនរបស់យើងក៏បានដែរដោយសរសេរសារនៅក្នុងខ្ទង់ comment នៃ Facebook របស់អាស៊ីសេរីយើងនៅកំពុងផ្សាយផ្ទាល់នេះឬក៏ដាក់លេខទូរស័ព្ទនៅ Messenger inbox គឺប្រអប់ផ្ញើសាររបស់វិទ្យុអាស៊ីសេរីដែលជា Facebook ផ្លូវការនេះហើយក្រុមការងាររបស់យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញដើម្បីបានចូលរួមនៅក្នុងកម្មវិធីនេះបាទសូមអរគុណបាទលោកនាងជាទីមេត្រីងារមកព័ត៌មានអំពីប្រទេសថៃឯណោះវិញតកតងនឹងសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសថៃដែលរងការធ្វើទុកបុកម្នេញដែរប៉ូលីសថៃនិងប៉ូលីសខ្មែរជាច្រើនអ្នកបានចាប់ខ្លួនពលករខ្មែរដែលគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់ទៀតគឺលោកមិចហៀងតាមសំណើពីអាជ្ញាធរកម្ពុជាមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកកិច្ចសហការរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរនេះថាជាការគំរាមកំហែងដល់ប្រជាពលរដ្ឋខ្មែរដែលប្រើប្រាស់សិទ្ធិបញ្ចេញមតិនិងរំលោភដល់គោលការណ៍សិទ្ធិមនុស្សជាតិនិងអន្តរជាតិធនធ្ងរសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញព័ត៌មាននេះក្រមពលករនៅខេត្តសមុទ្រប្រកាននៃប្រទេសថៃបញ្ជាក់ថាសមត្ថកិច្ចរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសហការជាមួយអាជ្ញាធរថៃចាប់ខ្លួនលោកមិចហៀងកាលពីថ្ងៃទី20ខែវិច្ឆិកាតបតាមសំណើរបស់រដ្ឋាភិបាលលោកហ៊ុនសែនបច្ចុប្បន្នអាជ្ញាធរថៃបានបញ្ជូនគាត់ទៅមន្ទីរឃុំឃាំងរបស់ប៉ូលីសអន្តោប្រវេសន៍នៅសួនភ្លូនៃទីក្រុងបាងកកហើយតំណាងពលករដែលគាំទ្រគណៈបកសង្គ្រោះជាតិប្រចាំប្រទេសថៃសមមិនបញ្ចេញឈ្មោះនិងសម្លេងប្រាប់វិសុយអេស៊ីស្រីនៅថ្ងៃទី23ខែវិច្ឆិកាថាប៉ូលីសថៃនិងប៉ូលីសខ្មែរជាច្រើននាក់បានចាប់ខ្លួនពលករ3នាក់នៅក្នុងបន្ទប់ជួលនៅស្រុកបាងភ្លីនៃខេត្តសមុទ្រប្រការកាលពីថ្ងៃទី19ខែវិច្ឆិកានៅក្នុងនោះពលករ2នាក់ត្រូវបានអាជ្ញាធរថៃបញ្ជូនទៅកម្ពុជាវិញក៏ប៉ុន្តែលោកមិចហៀងត្រូវបានអាជ្ញាធរថៃឃុំខ្លួននៅខេត្តសមុទ្រប្រការហើយនៅព្រឹកថ្ងៃទី23ខែវិច្ឆិកាប៉ូលីសថៃបានបញ្ជូនលោកទៅមន្ទីរឃុំឃាំងសួនភ្លូលោកឲ្យដឹងថារហូតមកទល់ពេលនេះពុំទាន់មានស្ថាប័នណាជួយអន្តរាគមន៍គាត់នៅឡើយទេដូច្នេះលោកស្នើដល់អង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិឲ្យជួយអន្តរាគមន៍ដល់គាត់ផងពរដ្ឋរុនេះបារម្ភខ្លាអាជ្ញាធរថៃបញ្ជូនលោកមិចហៀងឲ្យអាជ្ញាធរកម្ពុជាវិញដោយសកម្មជនគណៈបកសង្គ្រោះជាតិមុនទៀតចំណាយឯកការរបស់លោកមិចហៀងគឺលោកទុនទុំឲ្យដឹងថាក្រោយទទួលដំណឹងពីការចាប់ខ្លួនបុគ្គលិកភ្លាមលោកបានទៅសួរនាំអំពីមូលហេតុនៃការចាប់ខ្លួននេះដែរដោយប៉ូលីសថៃបញ្ជាក់ថាការចាប់ខ្លួននេះគឺធ្វើឡើងតាមសំណើរបស់អាជ្ញាធរកម្ពុជាដោយសារតែលោកមិចហៀងជាប់ពាក់ព័ន្ធនឹងរឿងនយោបាយកន្លងមកលោកស្នាដល់អាជ្ញាធរថៃឲ្យដោះលែងបុគ្គលិករបស់លោកមកវិញព្រោះគាត់ជាពលរដ្ឋស្លូតត្រង់ហើយប្រឹងប្រែងធ្វើការជាពិសេសតែងតែចូលរួមកិច្ចការងារសង្គមជាប្រចាំខាងខ្មែរគាត់តែមកចាប់ខ្លួនឯងសហការមួយខាងថៃខ្ញុំគាត់តែចង់ដឹងថាកាពីបុលហេតុអីដែលពេលគេនិយាយចឹងហើយគេឲ្យយើងស៊ើបអង្កេតតទៅមកទីទេហើយបើថាបទអក្រិតគាត់នៅក្នុងប្រទេសថៃធ្វើអីខុសច្បាប់អីគឺមានតែថាខាងនយោបាយខាងខ្មែរមកដែរវិសុយអ៊ីស្រៃមិនអាចតាកតងแนะនាំពីអគ្គស្នងការដ្ឋានកោបាជាតិលោកឆៃកំខឿននិងមន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសថៃដើម្បីសុំការបញ្ជាក់ជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី23ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលលោកមិចហៀងគឺជាពលករខ្មែរធ្វើការនៅប្រទេសថៃមានស្រុកកំណើតនៅខេត្តកំពង់ចាមលោកតែងតែចេញមកគាំទ្រគណៈបកប្រឆាំងយ៉ាងសកម្មជាពិសេសសកម្មភាពចោះញាត់គាំទ្រយុទ្ធនាការបញ្ចប់អំពើនិទានភាពរបស់គណៈបកសង្គ្រោះជាតិប្រចាំប្រទេសថៃចំណែកនៅក្នុងបណ្ដាញសង្គម Facebook របស់លោកវិញលោកបានបង្ហោះសារជាបន្តបន្ទាប់ដោយរិះគន់អំពើអយុត្តិធម៌នៅក្នុងសង្គមបញ្ហារបស់ពលករឆ្លងជំងឺ COVID-19 និងការបំបិទសិទ្ធិសេរីភាពពលរដ្ឋរួមទាំងទាមទាររដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាដោះលែងសកម្មជននយោបាយសកម្មជនបរិស្ថាននិងសកម្មជនសង្គមឲ្យមានសេរីភាពផងដែរ
ជុំវិញរឿងនេះមន្ត្រីកម្មវិធីផ្នែកទេសានប្រវេសនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់លោកឌីទេហូយ៉ាថ្លែងថាបរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាសហការគ្នាចាប់ខ្លួនពលករខ្មែរដែលគ្រាន់តែប្រើប្រាស់សិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងសិទ្ធិនយោបាយនោះគឺជាការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិមនុស្សនិងសិទ្ធិនយោបាយលោកសង្កេតឃើញថានេះរយៈពេលចុងក្រោយនេះរដ្ឋាភិបាលនៃប្រទេសទាំងពីរហាក់មិនខ្វល់ខ្វាយអំពីបញ្ហារំលោភបំពានសិទ្ធិមនុស្សនោះឡើយដែលធ្វើឲ្យពលកររងនឹងការធ្វើទុកបុកម្នេញការគាបសង្កត់និងការគំរាមកំហែងនៅក្នុងនាមអង្គការសង្គមស៊ីវិលយើងសូមទាមទារឲ្យរដ្ឋាភិបាលនៅក្នុងតំបន់ស្រួលនិងបង្កើតបរិយាកាសឲ្យជីវរដ្ឋបានរស់នៅដោយគាត់អាចចេញមតិរបស់គាត់បានតាមត្រជាការធានាដោយច្បាប់ជាតិនិងអន្តរជាតិហើយសូមផ្ដល់នូវសេវាការការពារប្រព័ន្ធឲ្យគាត់បានរស់នៅប្រកបដោយថ្លៃថ្នូរថ្មីៗនេះអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួនដែលជាសកម្មជនគណបកប្រឆាំងសរុបចំនួន3នាក់ហើយមកកម្ពុជាវិញក្នុងនោះរួមមានលោកវឿងសំណាងលោកវឿនវាសនានិងលោកស្រីឡាញ់ថាវរីដោយបញ្ជូនឲ្យអាជ្ញាធរកម្ពុជាហើយពួកគេត្រូវបានតុលាការចាត់ប្រកាសពីបទរួមគំនិតក្បត់និងបទញុះញង់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR បានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី22ខែវិច្ឆិកាសម្ដែងការខកចិត្តជាខ្លាំងចំពោះរដ្ឋាភិបាលថៃដែលរំលោភលើគោលការណ៍មិនបញ្ជូនត្រឡប់មកប្រទេសដែលមានគ្រោះថ្នាក់វិញជំនួយការរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកការពារជនភៀសខ្លួនរបស់អង្គការ UNHCR លោក Gillian Tricks ថ្លែងថាលោកព្រួយបារម្ភយ៉ាងខ្លាំងចំពោះការបញ្ជូនជនភៀសខ្លួនមកកម្ពុជាដោយបង្ខំហើយពួកគេនឹងប្រឈមនឹងហានិភ័យធ្ងន់ធ្ងរនៃការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរកម្ពុជាលោកបញ្ជាក់ថាជនភៀសខ្លួនពីប្រទេសកម្ពុជាដែលទទួលស្គាល់ដោយអង្គការ UNHCR ប្រហែលជាមិនមានសុវត្ថិភាពទៀតទេនៅក្នុងប្រទេសថៃលោកអំពីលនីវអរដ្ឋាភិបាលថៃបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនដែលទទួលបានសិទ្ធិជាជនភៀសខ្លួនពីអង្គការសហប្រជាជាតិហើយត្រូវបំពេញកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនជាពិសេសត្រូវគោរពតាមគោលការណ៍មិនបញ្ជូនត្រឡប់មកប្រទេសដែលមានគ្រោះថ្នាក់វិញទន្ទឹមនឹងនេះឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនក៏បានស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពស្តង់ដារសិទ្ធិមនុស្សអន្តរជាតិផងដែរខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោករនាងជាទីមេត្រីងារមកព័ត៌មាននៅក្នុងស្រុកតាក់តងនឹងឃាតកម្មទៅលើសកម្មជនបកប្រឆាំងនាពេលថ្មីៗនេះមន្ត្រីបកប្រឆាំងនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សមានមន្ទិលសង្ស័យថាឃាតករសម្លាប់សកម្មជនបកប្រឆាំងលោកស៊ុនខុនដែលអាជ្ញាធរចាប់បាននោះគឺជាឃាតករសពនិមិត្តប្រតិកម្មរបស់មន្ត្រីបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលនេះគឺកើតមានឡើងក្រោយពេលដែលអាជ្ញាធរឃាត់ខ្លួនជនសង្ស័យម្នាក់ដែលបានសារភាពថាខ្លួនសម្លាប់លោកស៊ុនខុនដោយសារតែរឿងគំនុំផ្ទាល់ខ្លួនបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតលំអិតជុំវិញរឿងនេះមន្ត្រីគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សស្នើឲ្យអាជ្ញាធរវេញមុខរកឃាតករពិតដើម្បីរកយុត្តិធម៌ជូនដល់ជនរងគ្រោះមន្ត្រីគណៈបកប្រឆាំងដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាប្រាប់បទសុអាស៊ីស្រីនៅថ្ងៃទី23វិច្ឆិកាថាករណីរំលោភបំពានលើសកម្មជនគណៈបកសង្គ្រោះជាតិតែងតែកើតមានជាហូរហែហើយរដ្ឋាភិបាលលោកហ៊ុនសែនពុំដែលបានចាប់ខ្លួនឃាតករពិតប្រាកដបានម្ដងណាឡើយលោកជឿថាឃាតករដែលសម្លាប់លោកស៊ុនខុននោះគឺគ្រាន់តែជាឃាតករខ្លាំងខ្លាយដែលគេជួលមកដើម្បីបំភាន់មតិសាធារណជនប៉ុណ្ណោះខ្ញុំមានជំនឿមួយថាអ្នកដែលប្រព្រឹត្តបទល្មើសជាក់ស្ដែងមិនទាន់ត្រូវបានវេញមុខពិតប្រាកដទេហើយប្រហែលគ្រាន់តែជាការរកកិត្តិកោសពនិមិត្តមួយដើម្បីបង្ហាញដោយករណីសម្រាប់លោកបណ្ឌិតកែមលីកន្លងហើយអញ្ចឹងដែរបាទចំណាយប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆៃយ៉ាវីយល់ឃើញថាករណីឃាតកម្មលើលោកស៊ុនខុននេះជារឿងនយោបាយពុំមែនជាករណីគំនុំផ្ទាល់ខ្លួនដោយការឆ្លើយបំភ្លឺរបស់ឃាតករនោះឡើយខ្ញុំគិតថានេះក៏ជារឿងនយោបាយមួយដែរព្រោះអីយើងគិតត្រឡប់មកតែតែប្រព្រឹត្តបែបនេះដោយឡែកប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាលើកឡើងថាតុលាការចាំបាច់ត្រូវតាលាតត្រដាងការពិតដើម្បីជំរះមន្ទិលសង្ស័យរបស់មហាជនពីព្រោះកន្លងមកឃាតករពិតប្រាកដតែងតែរួចផុតពីសំណាច់ច្បាប់រហូតរឿងនេះគឺជារឿងមួយដែលជាចំណាប់អារម្មណ៍របស់មហាជនច្រើនណាស់ដូច្នេះបើសមត្ថកិច្ចមិនបានបង្ហាញឲ្យមានជាតម្លាភាពឲ្យមានជាផ្ោះតាមត្រឹមត្រូវទេអានឹងអាចជាអាចស្ថិតនៅក្នុងការសង្ស័យរបស់មហាជនរហូត
ប្រតិកម្មរបស់មន្ត្រីគណៈបកប្រឆាំងនិងមន្ត្រីអង្គការសង្គមស៊ីវិលនៅពេលនេះកើតឡើងក្រោយពីអាជ្ញាធរចាប់បានជនសង្ស័យម្នាក់ដែលសារភាពខ្លួនឯងថាបានសម្លាប់ជនរងគ្រោះដោយសារគំនុំផ្ទាល់ខ្លួនតាក់ទងនឹងរឿងនេះស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសិហាសុំមិនបោះស្រាយបំភ្លឺជុំវិញករណីនេះទេដោយលោករុញឲ្យទៅសួរខាងកងរាជអាវុធហត្ថនិងតុលាការជំនួសវិញចំណែកអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីនិងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកកៅសុធាសុំមិនបោះស្រាយបំភ្លឺដូចគ្នានេះដែរដោយពលលោកថាមិនបានដឹងរឿងអ្វីទាំងអស់និងថាតុលាការកំពុងតែចាត់ការតាមនីតិវិធីហើយកាសែតក្នុងស្រុកបានចុះផ្សាយកាលពីថ្ងៃទី22វិច្ឆិកាថាឃាតករមានឈ្មោះសៀងឆរ័ត្នហៅធំភេទប្រុសអាយុ29ឆ្នាំមានមុខរបរជាជាងសំណង់រស់នៅភូមិមួយសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបុរសជាជនសង្ស័យរូបនេះត្រូវសមត្ថកិច្ចឃាត់ខ្លួនកាលពីវេលាម៉ោង 1:40 នាទីរសៀលនៅថ្ងៃទី22ខែវិច្ឆិកាប្រភពដដែលឲ្យដឹងថាជនសង្ស័យបានសារភាពថាការប្រើហិង្សាកាប់សម្លាប់នេះផ្ដើមចេញពីគំនុំដោយខឹងជនរងគ្រោះផឹកស្រាស្រវឹងទៅលោឡាននៅកន្លែងប្អូនរបស់ខ្លួនជួសជុលម៉ូតូអាជ្ញាធរបានបញ្ជូនជនសង្ស័យរូបនោះទៅកាន់ទីបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់វិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងសាច់ញាតិជនរងគ្រោះដើម្បីសាកសួរអំពីការយល់ឃើញជុំវិញសមត្ថកិច្ចអះអាងអំពីការចាប់ខ្លួនឃាតករនេះបាននៅឡើយទេអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានរិះគន់អាជ្ញាធរជុំវិញការចាប់ខ្លួនឃាតករនេះម្ចាស់ករណី Facebook ឈ្មោះពិនចន្ទថាចូលខមមិនតបថានិយាយអ្វីក៏បានព្រោះជនរងគ្រោះបានស្លាប់បាត់បង់ជីវិតទៅហើយជនល្មើសក៏ចេញមកសារភាពទៀតគ្រប់យ៉ាងឲ្យរហ័សចប់កុំឲ្យមានរឿងរ៉ាវច្រើនជាមួយគ្នានេះដែរយុវជនដែលតែងតែឈឺឆ្អាលអំពីបញ្ហាសង្គមលោកគង់រាយាបានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនដោយបញ្ចេញមតិយោបល់ថាព័ត៌មានជុំវិញរឿងឃាតកម្មនេះមានប្រភពមិនទាន់គ្រប់គ្រាន់មិនទាន់អាចទទួលយកបានទេរឿងនេះគួរត្រូវមានការឆ្លើយបញ្ជាក់ពីខាងជាងម៉ូតូនិងអ្នកនៅកន្លែងផឹកស៊ីអ្នកឃើញហេតុការណ៍ផ្ទាល់និងមិត្តភ័ក្តិរបស់ជនរងគ្រោះដែលស្ថិតនៅក្នុងហេតុការណ៍នោះលោកអំពីវនៅឲ្យសមត្ថកិច្ចស៊ើបអង្កេតបន្ថែមជុំវិញករណីឃាតកម្មនេះយុវជនគណៈបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកសិនខុនអាយុ31ឆ្នាំត្រូវបានជន់មិនស្គាល់មុខមួយក្រុមព្រួតកាប់ត្រូវជាច្រើនកាំបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមផ្លូវនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែវិច្ឆិកានៅត្រង់ក្បាលនិងខ្នងសាកសពមានស្នាមកាំបិតកាប់ដាច់ជាច្រើនកន្លែងដែរកាលនៅមានជីវិតលោកត្រូវបានគេស្គាល់ថាជាមនុស្សដែលមានចរិតស្លូតបូតមិនចេះមានគំនុំនឹងនរណាឬចេះផឹកស៊ីឡើយនឹងក៏ជាយុវជនមួយរូបដែលតែងតែរិះគន់រដ្ឋាភិបាលនិងបញ្ហានានានៅក្នុងសង្គមលោកធ្លាប់ត្រូវបានគេគំរាមកំហែងនិងវាយឲ្យរបួសធ្ងន់ធ្ងររួចហើយដែរលើរាងកាយក៏ប៉ុន្តែលោកនៅតែរក្សាជំហររបស់លោកដដែលរហូតដល់ថ្ងៃមរណភាពនៅថ្ងៃទី23ខែវិច្ឆិកាប្រធានសហជីពលោករងឈុនដែលទើបនឹងមានសេរីភាពពីការឃុំខ្លួននៅក្នុងពន្ធនាគារបានដឹកនាំក្រុមយុវជនទៅគោរពវិញ្ញាណក្ខន្ធលោកសិនខុននៅឯស្រុកកំណើតនៅក្នុងខេត្តតាកែវខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកខ្លំមើលសង្គមសង្កេតឃើញថាលំហសេរីភាពសម្រាប់សកម្មជនបកប្រឆាំងនិងអ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលនៅមានភាពតូចចង្អៀតនិងគ្រោះថ្នាក់សម្រាប់ពួកគាត់ជាងនេះទៅទៀតអាជ្ញាធររងការរិះគន់ថាកម្រចាប់បានជនដៃដល់ពិតប្រាកដដែលប្រព្រឹត្តអំពើហិង្សាលើសកម្មជននយោបាយទាំងនោះយកមកផ្ដន្ទាទោសតាមច្បាប់តើបញ្ហាអស់ទាំងនេះបណ្ដាលមកពីអ្វីនឹងតាអ្វីគួរជាដំណោះស្រាយសំស្របដើម្បីស្ដារស្ថានភាពនេះឡើងវិញបាទសូមលោកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅក្នុងរាត្រីនេះដែលយើងនឹងជជែកពិភាក្សានៅលើប្រធានបទនេះលោកនាងអាចចូលរួមជាមតិយោបល់ឬក៏សួរសំណួរវាគ្មិនរបស់យើងដោយដាក់សារនៅក្នុងខ្ទង់ comment របស់ Facebook អាស៊ីសេរីនៅក្នុងកំពុងពេលកំពុងផ្សាយផ្ទាល់នេះឬក៏ដាក់ជាលេខទូរស័ព្ទនៅក្នុងប្រអប់ផ្ញើសាររបស់ Facebook អាស៊ីសេរីក្រុមការងាររបស់យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញដើម្បីចូលរួមនៅក្នុងកម្មវិធីនេះបាទអរគុណ
បានលោកនាយកជាទីមេត្រីស្របពេលដែលប្រទេសកម្ពុជាសាររបស់លោកហ៊ុនសែនបានគម្រាមកំហែងដល់មន្ត្រីសកម្មជនគណៈបកសង្គ្រោះជាតិនៅពេលនេះគឺមន្ត្រីបកប្រឆាំងឯណោះវិញក៏កំពុងតែដុតដៃដុតជើងនៅលើឆាកអន្តរជាតិដើម្បីធ្វើការតស៊ូមតិនៅក្នុងគោលបំណងដែលពួកគាត់អះអាងថាដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនឹងបន្តការតស៊ូបែបនេះគឺកាលពីសប្តាហ៍មុននេះក៏ឃើញវត្តមានរបស់អនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីសហួរបានទៅជួបសមាជិកសភាអឺរ៉ុបជាច្រើនរូបនៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្ស៊ិកតើដំណើរតស៊ូមតិនេះបានទទួលផលយ៉ាងណាដែរតើហើយហើយនឹងតើតំណាងរាជសហភាពអឺរ៉ុបចង់ប្រាប់អ្វីខ្លះដល់ប្រជាពលរដ្ឋខ្មែរបាទនៅពេលនេះយើងមានអ្នកស្រីមូសហួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនឹងចូលខ្លួនមកបកស្រាយបំភ្លឺជាមួយរឿងនេះហើយកុំឲ្យខាត់ពេលយូរខ្ញុំបាទសូមជម្រាបសួរលោកជំទាវមូសហួរពីចម្ងាយបាទចាសសូមជម្រាបសួរដល់លោកមុនតារ៉េតសូមគោរពបងប្អូនជនរួមជាតិពីចម្ងាយចាសបាទអរគុណអ្នកស្រីមូសុខហួរដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងយើងដឹងហើយថាដំណើរទស្សនកិច្ចរបស់លោកជំទាវទៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្ស៊ិកនោះគឺនៅស្របពេលដែលនៅឯប្រទេសកម្ពុជាសកម្មជនគណៈបក្សសង្គ្រោះជាតិលោកស៊ិនខុនត្រូវគេកាប់សម្លាប់យ៉ាងអនាធម៌ដូច្នេះជាកិច្ចចាប់ផ្ដើមតើការតស៊ូមតិទៅសហភាពអឺរ៉ុបនៅលើកនេះប្លែកគ្នាពីលើកមុនយ៉ាងដូចម្ដេចហើយមានលទ្ធផលយ៉ាងដូចម្ដេចដែរបាទលោកជំទាវចាមុននឹងខ្ញុំឆ្លើយទៅសំណួររបស់លោកមុនណារ៉េតខ្ញុំសូមចូលរួមជាមួយនឹងគ្រូសាជីវជនសុនខុនដែលទទួលមរណភាពដោយអចេតធម៌ប្រកាសខុសខើបំផុតទៅពេលដែលខ្ញុំកំពុងតែជក់ជាមួយនឹងតំណាងនៃសហគមន៍អរ៉ុបខ្ញុំបានទទួលព័ត៌មាននោះភ្លាមទឹកភ្នែកខ្ញុំហូរឈប់ពេកហេតុអ្វីពីព្រោះខ្ញុំសោកស្ដាយយើងទាំងអស់គ្នាសោកស្ដាយដែលធនធានមនុស្សដ៏សំខាន់ជាជីវជនស្នេហាជាតិហើយយើងដឹងថាមួយសិនខុនជាកូនកសិករក្រីក្រក៏ប៉ុន្តែបានព្យាយាមទៅស្វែងរកការសិក្សារហូតទៅដល់ឈានទៅជាអនុបណ្ឌិតទៅទៀតខាត់ខាងផ្លូវច្បាប់ទៅទៀតខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនបានបញ្ចប់ការងារនេះដោយត្រឹមតែលើព័ត៌មានទេឈានខ្ញុំថ្ងៃនេះខ្ញុំបន្តបេសកកម្មទៀតខ្ញុំបន្ត2ថ្ងៃទៀតដើម្បីរឿងនឹងឯងហើយនៅរឿងដែលអញ្ញាធម៌ថៃនិងអញ្ញាធម៌ខ្មែរចូលរួមកំណត់គ្នានៅក្នុងការបញ្ជូនជនភៀសខ្លួនខ្មែរឲ្យទៅជួបនៅជួបពន្ធនាគារប្រិសរយើងអាចទទួលយកបានទេជាពិសេសរឿងការសម្លាប់យុវជនសិទ្ធុនេះយើងខ្ញុំបានសូមឲ្យមានទាំងសុភាសាសនៃអឺរ៉ុបទាំងសហគមន៍អឺរ៉ុបឲ្យមានទៀមទាឲ្យមានការសង្កេតដោយឯករាជ្យដោយឯករាជ្យដើម្បីយកជនឯដល់នោះមិនមែនមានតែម្នាក់ទេពីព្រោះការកាប់សម្លាប់ដល់សហការនេះមិនមែនមានតែម្នាក់ទេហើយមិនមែនជាលើកទី1ទេដែលយុវជនសិញ្ញខុនទទួលរងគ្រោះដោយរបៀបនេះបើសិនជាមានការចាប់ចងជនឯដល់នៅលើកទី1នៅ6ខែមុននោះមួយសិញ្ញខុនទទួលបានយុតិធម៌ឲ្យនៅជីវិតនៅរស់នៅឡើយទេពីបង្ហាញឲ្យឃើញថាការបាត់បង់ការពិតកាភិកនិទានភាពនៅប្រទេសកម្ពុជាប្រហារជីវិតជនរងគ្រោះអ្នកស្រុតត្រង់ជាពិសេសយុវជនដែលជាធនធានមនុស្សដ៏សំខាន់ទីប្រទេសជាតិយើងយើងនៅទៀមទាទៀមទាហើយទៀមទាទៀតអោយមានការសិទ្ធិមកគិតដល់ឯករាជ្យសិទ្ធិមកគិតដល់ឯករាជ្យមានន័យថាមិនមែនមានតែស្ថាប័នមួយតែគឺក្រសួងមហាផ្ទៃទេដែលត្រូវចូលរួមនៅក្នុងការធ្វើសិទ្ធិមកគិតនេះត្រូវមានអង្គការសង្គមស៊ីវិលត្រូវមានអ្នកបច្ចេកទេសគ្រប់គ្រាន់ទាំងអស់ដើម្បីឲ្យមានការសិទ្ធិមកគិតដល់ឯករាជ្យពិតប្រាកដហើយនឹងត្រូវកុំឲ្យមានការសម្លុតជនរងជនអ្នកដែលជាអាចធ្វើជាសាក្សីបាននោះទៅយកគោលការណ៍ហើយសុខអង្គិតឯករាជ្យមានគោលការណ៍អ្វីខ្លះចូលមកអនុវត្តចា
លោកជំទាវខ្ញុំនឹងសួរសំណួរដដែលតាក់ទងនឹងលទ្ធផលនៅសហភាពអឺរ៉ុបនេះក៏ប៉ុន្តែដោយសារតែយើងនិយាយអំពីលោកស៊ិនខុនខ្ញុំក៏ចង់ជម្រាបសួរអំពីការយល់ឃើញរបស់លោកជំទាវដែរព្រោះតាក់ទងនឹងការស្លាប់របស់លោកស៊ិនខុននេះលោកជំទាវក៏មានប្រសាសន៍យើងក៏បានរាយការណ៍ដែរថាកាលពីខែឧសភានោះគឺគាត់ត្រូវគេវាយបែកចិញ្ចើមហើយបាក់ដៃដេកដល់12ថ្ងៃអីម្ដងហើយតាក់ទងនឹងការសកម្មភាពនយោបាយដែលចូលនៅក្នុងសង្គមដែលគាំទ្រគណៈបកសង្គ្រោះជាតិនោះក៏ប៉ុន្តែគាត់ទាមទារយុត្តិធម៌ឲ្យគេជួយរកតាមដានរមុខហេតុការណ៍ហ្នឹងក៏មិនឃើញរហូតដល់តែថ្ងៃគេវាយគាត់ស្លាប់ម្ដងទៀតនេះចុងក្រោយនេះគឺស្លាប់តែម្ដងដោយការកាប់សម្លាប់ក៏ប៉ុន្តែបើយើងមើលអ្វីដែលការស្លាប់របស់លោកស៊ិនខុននេះក៏វាគាត់ជួននឹងឃ្លាសារនយោបាយរបស់លោកហ៊ុនសែនដែរដែលលោកទើបតែនិយាយថ្មីថ្មីនេះថាដំណើរកម្មវិធីចេញដំណើរឲ្យដើម្បីធ្វើយ៉ាងម៉េចកំទេចឲ្យអស់លោកហៅថាក្រមជ្រុលនិយមដើម្បីការពារសន្តិភាពលោកជំទាវមិញមានប្រសាសន៍ថាដើម្បីរៀបចំឲ្យមានក្រមស៊ើបអង្កេតឯករាជ្យនៅពេលដែលថ្នាក់ដឹកនាំរដ្ឋបញ្ចេញវោហារសាសដែលអាចថាជាការកំចាត់ជ្រុលនិយមមិនដឹងថាតើពាក្យជ្រុលនិយមនោះលោកនឹងឲ្យនិយមន័យយ៉ាងម៉េចហើយប៉ុន្តែជាទូទៅកន្លងមកអ្នកដែលត្រូវដំបងរបស់មន្ត្រីអាជ្ញាធរនឹងគឺច្រើនតែសកម្មជនបពប្រឆាំងសកម្មជនការពារបរិស្ថានទុនធានធម្មជាតិលោកជំទាវយល់យ៉ាងម៉េចដែរអំពីសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងការធូតទុកបុកម្នេញរបស់មន្ត្រីបពប្រឆាំងនឹងការដែលរកហេតុការណ៍មិនឃើញមិនសូវឃើញខ្ញុំសូមបញ្ជាក់ថាសាររបស់លោកហ៊ុនសែនគឺជាសារនៃមេបញ្ជាការលោកហ៊ុនសែនមិនមែនជាមនុស្សធម្មតាទេហើយមិនមែនជាលោកដំបូងទេបាទយើងសូមអធិស្ឋានដែរដោយសារតែយើងមានបញ្ហារារួលបច្ចេកទេសបន្តិចយើងកំពុងតែសម្ភាសអ្នកស្រីមូសុហួរដែលជាអនុប្រធានគណៈបសុខាជាតិបាទតាក់ទងនឹងរឿងលោកស៊ិនខុននឹងការយល់ឃើញអំពីការសម្លាប់លោកស៊ិនខុននេះបាទសូមអញ្ជើញទៀតសូមអធិស្ឋានបាទបានលោកជំទាវអាចអញ្ជើញមានប្រសាសន៍បន្តទៀតចោះដោយសារតែមុននេះគឺដោយសារតែប្រព័ន្ធអ៊ីនធឺណិតរៀងល្អល្អន់តិចប៉ុន្តែឥឡូវយើងលើច្បាស់វិញហើយសូមលោកជំទាវបន្តទៀតបាទលើវិញចា៎បាទលើវិញហើយសូមអញ្ជើញបាទលោកជំទាវអាចចុចប្រហែលជាអាចចុចលើវិញទៅចា៎យើងខ្ញុំលើហើយប្រហែលជាលោកជំទាវជ្រុលដៃច្រឡំចុចបិទមីក្រូក៏តែប៉ុណ្ណឹងបាទប្រហែលជាក្រុមការងារនឹងអាចតាក់ទងទៅលោកជំទាវតាក់ទងនឹងរឿងនេះលោកនាងយើងកំពុងតែមែនតើសម្ភារអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុកហួរអំពីបេសកកម្មទៅសហភាពអឺរ៉ុបនឹងក្នុងការតស៊ូមតិដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញហើយក្នុងពេលជាមួយគ្នានឹងក៏យើងជជែកអំពីការធ្វើទុកបុកម្នេញដល់លោកស៊ិនខុនដែរតែឆ្លៀតឱកាសនេះដើម្បីរងចាំក្រុមការងារភ្ជាប់ទៅលោកជំទាវមូសុកហួរវិញនោះគឺយើងនិយាយអំពីស្ថានភាពនៅស្រុកខ្មែររឿងកូវីដបន្តិចសិនយើងដឹងហើយថានៅថ្ងៃនេះគឺអ្នកស្លាប់ដោយសារតែជំងឺកូវីដ19បានកើនឡើងដល់ទៅជាង 2,900 នាក់ក្រោយពីអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់ហើយក្នុងនោះមាន2នាក់មិនបានចាក់វ៉ាក់សាំងមកចំណែកឯករណីឆ្លងវិញក្រសួងសុខាភិបាលប្រកាសថាមាន39នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះគឺមិនរាប់បញ្ចូលលទ្ធផលដែលផលិតតាមឧបករណ៍តេស្តរហ័សឬក៏ Rapid Test នោះទេបាទគិតមកត្រឹមព្រឹកថ្ងៃទី23ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានជាង116,000នាក់បាទចំពោះឯការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញនេះក្រសួងប្រកាសថារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋកាន់តែជិតសម្រាប់ផែនការ 100% ទៅហើយនៅក្នុងចំណោមអ្នកដែលត្រូវចាក់នោះជាង14លាននាក់បាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះយើងងាកមកអ្នកស្រីមូសុខួរវិញដោយសារតែយើងបានភ្ជាប់ទៅវិញហើយលោកជំទាវសូមអញ្ជើញមានប្រសាសន៍បន្តទៅទៀតចាស់ពួកខ្ញុំឮបានច្បាស់ហើយបាទចា៎អមនេះខ្ញុំនិយាយអំពីសាររបស់លោកហ៊ុនសែនដែលនិយាយអំពីការកំចាត់ចា៎គុំចាត់ឲ្យរូបវៀតណាមវាមានចូលនៅក្នុងតាមតុលាការទៅចាប់ចងជាខ្ញុំហើយនឹងគុំចាត់រូបវៀតណាមទៀតវាមានច្រើនរូបភាពណាស់ហើយមិនមែនតែលោកហ៊ុនសែនដែលជាមេបញ្ជាការបញ្ជាទេនិយាយភាសារូបវៀតណាមទេយើងមើលលោកសុកអេសានថ្មីថ្មីនេះក៏បានលើកយករឿងដដែលនឹងពាក្យដដែលនឹងគុំចាត់ដកដរឹសចា៎នេះគឺជាភាសាដែលបើសិនជានៅក្នុងតុលាការឯករាជ្យពិតប្រកបណាអ្នកទាំងអស់នឹងអត់រួចខ្លួនទេក៏ប៉ុន្តែអ្វីយើងជាសោកស្ដាយយើងសោកស្ដាយដែលខ្មែរយើងជាពលរដ្ឋខ្មែរបានទុកខ្មែរជាសត្រូវតែចំពោះយើងខ្ញុំយើងខ្ញុំអត់មានទុកខ្មែរជាសត្រូវទេ
យើងខ្ញុំសូមទទួលហើយទទួលទៀតថាសូមឲ្យមានការជជែករវាងខ្មែរនិងខ្មែរហើយនៅពេលនេះខ្ញុំសូមបន្ថែមបញ្ជាក់ទៀតថាតុលាការរឹបក៏ហៅយើងខ្ញុំទៀតហើយដូច្នេះយើងខ្ញុំដាក់ខ្លួនចូលទៅប្រទេសវិញដើម្បីតតាំងគ្នានៅមុខតុលាការបើសិនជាជាប់ពន្ធនាគារក៏ជាប់ទៅចុះក៏ប៉ុន្តែសូមឲ្យបានខ្មែរយើងបានរស់ផងទាំងលោកប្រធានស្ដីទីសំឡងស៊ីទាំងយើងខ្ញុំទាំងអស់គ្នាត្រៀមលក្ខណៈដើម្បីចូលទៅប្រទេសកម្ពុជាសូមឲ្យមានការគោរពសិទ្ធិយើងជាពលរដ្ឋសិទ្ធិទទួលបានយុត្តិធម៌នៅមុខតុលាការបើសិនជាចាប់ប្រកាន់យើងតាមមិនក៏ដោយឲ្យសិទ្ធិយើងការពារខ្លួននេះគឺជាសិទ្ធិសកលនេះជាគ្រឹះនៃការការពារសិទ្ធិនៃការការពារយុត្តិធម៌ចា៎លោកជំទាវមូសុខួរតាក់ទងនឹងការឡើងទៅតុលាការនេះយើងដឹងហើយតុលាការក៏ហៅមន្ត្រីគណៈបកសង្គ្រោះជាតិនិងសកម្មជនប្រមាណជា50នាក់ដែលឡើងទៅសវនាការថ្ងៃ7និងថ្ងៃ9ខែធ្នូខែក្រោយនោះហើយក្នុងនោះក៏មានឈ្មោះលោកជំទាវមូសុខួរនិងលោកសំរងស៊ីនៅមន្ត្រីជាច្រើនទៀតដែរក៏ប៉ុន្តែមិនអាចនឹងមានវត្តមាននៅប្រទេសកម្ពុជាបានទេព្រោះបើតាមដឹងគឺមានមន្ត្រីមួយចំនួនហ្នឹងគឺប៉ាសពតត្រូវខាងអាជ្ញាធរកម្ពុជាហ្នឹងលុបចោលទៅទៀតហើយលោកជំទាវក៏បានតសមតិចង់ទៀមទាទៅបង្ហាញខ្លួននៅមុខតុលាការប៉ុន្តែរឿងនេះគឺមិនមានអីភ្ញាក់ផ្អើលប្រមាណដែរទេព្រោះករណីលោកសំរងស៊ីនោះតុលាការកាត់ទោសកំបាំងមុខតាជាតារាបតែអញ្ចឹងទេរហូតដល់ចុងក្រោយនឹងបង្ខំរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិផងក៏ប៉ុន្តែនិយាយអំពីជំហរដែលលោកជំទាវចង់ទៅកម្ពុជាវិញទៅតតាំងក្តីទៅស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យស្របនឹងសកម្មភាពបេសកកម្មទៅខាង Brussels basic ហើយជួបមន្ត្រីតំណាងរាស្ត្រសហភាពអឺរ៉ុបនេះប្រជាពលរដ្ឋក៏ចង់បានសារថាតើលទ្ធផលនោះយ៉ាងណាដែរក៏ប៉ុន្តែមុននឹងបានប្រសាសន៍ពីលោកជំទាវនឹងចង់ស្ដាប់ប្រសាសន៍របស់តំណាងរាស្ត្ររបស់សហភាពអឺរ៉ុបមួយរូបដែលតំណាងនៅប្រទេសស៊ុយអែតណាគឺអ្នកស្រីអាប់វាដែលគាត់និយាយអំពីរឿងនេះហើយខ្ញុំនឹងសួរសំណួរលោកជំទាវបាទសូមអញ្ជើញស្ដាប់ប្រសាសន៍លោកស្រីបន្តិចសិនToday I would like to convey a message of support and ខ្ញុំសូមផ្ដំផ្ញើនូវសារគាំទ្រនិងការលើកទឹកចិត្តដល់ប្រជាពលរដ្ឋខ្មែរខ្ញុំសូមជម្រាបពលរដ្ឋខ្មែរឲ្យដឹងថាសមាជិកសភាសហភាពអឺរ៉ុបច្រើនណាស់នៅទីនេះដែលគាំទ្រពលរដ្ឋខ្មែរយើងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពនៅកម្ពុជាយើងជឿជាក់ថាពលរដ្ឋខ្មែរគួរតែរស់នៅក្នុងប្រទេសដែលមានប្រជាធិបតេយ្យដែលមានការគោរពសិទ្ធិមនុស្សពួកយើងជាច្រើនគាំទ្រដំណើរការប្រជាធិបតេយ្យនៅកម្ពុជានិងថ្កោលទោសរបបផ្ដាច់ការនៅទីនោះយើងនៅតែជឿជាក់យ៉ាងមុតមាំថាពលរដ្ឋខ្មែរសមនឹងរស់នៅក្នុងសង្គមកម្ពុជាមួយដែលត្រូវមានសេរីភាពនិងប្រជាធិបតេយ្យពេញលេញយើងបដិញ្ញាគាំទ្រពលរដ្ឋខ្មែរសូមអ្នកទាំងអស់គ្នាកុំបោះបង់ការតស៊ូរបស់អ្នកព្រោះតំណាងរាស្ត្រសហភាពអឺរ៉ុបនៅតែស្មោះត្រង់នឹងឈរគៀកស្មាជាមួយពលរដ្ឋខ្មែរជានិច្ចដើម្បីទាមទារឲ្យកម្ពុជាមានប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋនេះគឺជាតំណាងរាស្ត្រមួយរូបដែលលោកជំទាវបានជួបនៅក្នុងចំណោមប្រហែលជា10រូបហ្នឹងឬក៏យ៉ាងម៉េចហើយសារហ្នឹងបញ្ជាក់អត្ថន័យយ៉ាងម៉េចខ្លះចំពោះការតស៊ូមតិរបស់ខាងមន្ត្រីបកប្រឆាំងនោះខ្ញុំបានជួបជាមួយនឹងតំណាងរាស្ត្រអឺរ៉ុប6រូបហើយ6រូបនេះគឺតំណាងនៃប្លុកនៃដង្ហែនៃសភាអឺរ៉ុបគឺមានប្លុកច្រើនណាស់ប្រហែលជា7ប្លុកចាខ្ញុំប្លុកធំប្លុកតូចខ្ញុំបានជួបទាំងអស់មិនមែនជួបតែ6នាក់នេះគឺ6នាក់ទេ6នាក់នេះគឺចំដាងនៃប្លុកនៃសភាអឺរ៉ុបចាហើយខ្ញុំទៅកន្លែងណាក៏ដោយជួបនរណាក៏ដោយក៏គេចាំពីព្រោះគេនឹងឯងគឺជាអ្នកដែលបានចុះហត្ថលេខាលើកដៃអនុម័តសេចក្តីសម្រេចនៃសភាសហរដ្ឋនៅថ្ងៃទី11ខែមេសាខែមីនាឆ្នាំ2021ដែលមាន25ចំណុចនៅក្នុងចំណុច25ចំណុចនេះយើងអាចបែងចែកជា3ក្រុមធំធំក្រុមទីចំណុចដែលមួយក្រុមមួយផ្នែកដូចជាអំពីការបង្ទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ចប់លើការយាយីលើការចាប់ចោងលក្ខណៈទៅតាមថាតែពលរដ្ឋទៅសមាជិកគណៈបក្សសង្គ្រោះជាតិទេគឺពលរដ្ឋខ្មែរទាំងមូលហើយមួយគត់មួយក្រុមមួយទៀតនោះគឺនិយាយអំពីរឿងការបោះលែងជាបន្ទាន់ហើយនឹងលុបចោលនៅការចាប់ប្រកាន់ទាំងឡាយអូយអ្នកជាប់ទោសទាំងប៉ុន្មាននេះបានសេរីភាពមិនមែនដាក់សេរីភាពហើយដាក់នៅក្នុងគុកអត់ទៅជាងទៅគ្រូរងច្បាប់ដោយគួយដែលជ
ទៅជុំមកទេមិនមែនចិត្តទេហើយគេទីទីមួយទៅមួយចំណុចសំខាន់មួយទៀតគេទីទីរឿងការបោះឆ្នោតដោយត្រឹមត្រូវនឹងយុត្តិធម៌ដែលនៅក្នុងនោះត្រូវតែមានការវិលត្រឡប់មកវិញដែលគេដាក់ឈ្មោះយើងខ្ញុំទាំង9រូបមានតែលោកប្រធានសេចក្ដីសម្រាប់ស៊ីយើងខ្ញុំទាំងអស់គ្នានេះហើយព្រមទាំងអូនមានរហូតទៅដល់ការទទួលបាននៅអាសនៈនៃក្រុមប្រឹក្សាគុំសង្កាត់5007រូបនោះទៀតអើគេទៀមទាហើយទៀមទាទៀតនៅការបោះឆ្នោតដោយសេរីត្រឹមត្រូវដោយយុត្តិធម៌ដែលត្រូវតែមានការចូលរួមនៃគណៈបកប្រឆាំងពិតប្រាកដហើយចុងក្រោយនិយាយអំពីអ្នកទស្សនកម្មគឺ IEBA នឹងឯងនៅទីកន្លែងណាដែលខ្ញុំទៅជួបនឹងគេអររយៈពេលមួយសប្តាហ៍នេះគេនៅគេចាំជានិច្ចហើយគេនៅតែឃើញថាសុភាពការពេលនេះគឺសុភាពការរឹតតែធ្ងន់ជាង3ខែមុន6ខែមុនទៅទៀតនោះហើយមើលពេលដែលខ្ញុំនៅប្រូសែលជាពេលដែលចាប់ចងពលរដ្ឋយើងបញ្ជូនពលរដ្ឋយើងរហូតដល់កាត់សម្លាប់យុវជនហើយយុវជននេះមិនមែនជាយុវជនធម្មតាបងប្អូនយុវជននោះគាត់បង្ហាញឲ្យឃើញថាគាត់ជាសមាជិកនៃគណៈបកសង្គ្រោះជាតិចាមិនអាចថាមិនមែនជារឿងនយោបាយបានទេនេះគឺជាបើខ្ញុំទៅជួបសភាគឺជាគណៈធ្វើច្បាប់ណាចាហើយច្បាប់ហ្នឹងគេបញ្ជូនគឺជាសេចក្តីសម្រេចក៏ដោយ resolution ហ្នឹងក៏ដោយគឺគេបញ្ជូនទៅឲ្យក្រុមប្រកណកម្មការនៃសភាអឺរ៉ុបដើម្បីអនុវត្តនៅសេចក្តីសម្រេចនៃសភាខ្ញុំបានជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់ដែលទទួលបន្ទុកអាស៊ីអាគ្នេយ៍ទាំងមូលធំហ៎ចាទូទៅព្រមប្រាប់ខ្ញុំព្រមថាសហគមន៍អឺរ៉ុបមិនអាចជូន EBA ទៅប្រទេសកម្ពុជាវិញបានទេខ្ញុំសួរថាហេតុអីគាត់នឹងថាពីព្រោះសភាពការធ្ងន់ធ្ងរណាស់ព្រោះសិទ្ធិមនុស្សហើយទៅពេលនេះគឺជាពេលដែលគេចាប់ចងហើយកាលហ្នឹងនៅចាប់ចងបញ្ជូនចាប់ចងផងបញ្ជូនពលរដ្ឋយើងពីប្រទេសថៃទៅផងហើយគេសួរខ្ញុំថាបើសភាពការរបៀបហ្នឹងតើឲ្យខ្ញុំយល់យ៉ាងម៉េចខ្ញុំក៏បានប្រាប់គេវិញថាជឿខ្ញុំជាជនរងគ្រោះដែរតែនៅមកពេលនេះយើងខ្ញុំចង់និយាយអំពីលក្ខខណ្ឌអ្វីខ្លះដែលត្រូវតែធ្វើដើម្បីឲ្យមានការEBA មកវិញនេះយើងខ្ញុំសូមបញ្ជាក់ខ្ញុំមិនមែនមកប្រសើរដើម្បីឲ្យគេដក EBA ទេសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទខ្ញុំនិយាយគឺដើម្បីឲ្យមានសិទ្ធិប្រជាធិបតេយ្យមានសិទ្ធិមនុស្សមានការបោះឆ្នោតឲ្យសេរីត្រឹមត្រូវនយោបាយបាទពីព្រោះនេះជាព្រះអស់នេះបើអនុវត្តបានត្រូវតែអនុវត្តបានដើម្បីពីពុទ្ធជាតិគ្រឹះនៃការអភិវឌ្ឍជាតិគ្រឹះឲ្យមាននៃលទ្ធិប្រជាធិបតេយ្យដើម្បីឈានទៅការអភិវឌ្ឍមួយជាជារាភិបឈានទៅរកសន្តិភាពពិតប្រាកដបាទអរគុណលោកជំទាវមូសុខួរណាស់ដោយសារតែយើងនៅមានកិច្ចពិភាក្សានៅចង់ដឹងរឿងច្រើនទៀតអំពីការបញ្ញារបស់មន្ត្រីសហភាពអឺរ៉ុបនៅក្នុងរឿងនេះតែយ៉ាងណាដោយសារតែពេលវេលាយើងពេលនេះក៏ចង់អញ្ជើញលោកជំទាវមូសុខួរឲ្យនៅរងចាំតែយើងនឹងជជែកនៅពេលបន្តិចទៀតនេះបន្ថែមទៀតតែឆ្លៀតឱកាសនេះក៏សូមជម្រាបដែរលោកនាងដែលស្ដាប់វិទ្យុអាស៊ីសេរីតាម YouTube និង Facebook នោះលោកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងតាមប្រព័ន្ធ Shortwave បានដែរគឺពេលព្រឹកនេះយើងម៉ោង5កន្លះដល់ម៉ោង6កន្លះយើងអាចស្ដាប់ឮតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រឯពេលយប់វិញពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11555 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទលោកនាយកជាទីមេត្រីតកតងនឹងរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះលោកក៏បានផ្ញើសារប្រកាសជាថ្មីថាលោកកំពុងរៀបចំផែនការកំទេចក្រុមប្រឆាំងដល់ជីវិតចុងក្រោយហើយអ្នកវិភាគយល់ថាលោកហ៊ុនសែនមិនគួរណាប្រកាសផែនការសម្រាប់ខ្មែរឯងជាសាធារណៈបែបនេះនោះឡើយបាទនេះគឺជាសេចក្តីរាយការណ៍ព័ត៌មានដែលលោកនាយកក៏នឹងបានស្ដាប់នៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកនេះដែរក៏ប៉ុន្តែបន្តទៅទៀតនេះគឺយើងនៅមានវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលយើងផ្ដោតសំខាន់ទៅលើប្រធានបទនៃលំហតូចចង្អៀតនៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាពិសេសចំពោះមន្ត្រីសកម្មជនបកប្រឆាំងនៅក្នុងនេះក៏យើងមានវាគ្មិនរបស់យើងដែលនឹងចូលមកបកស្រាយតកតងនឹងលំហនេះថាតើដំណោះស្រាយនឹងមានទៅជាយ៉ាងណាលោកនាងក៏អាចចូលរួមនៅក្នុងការផ្សាយរបស់យើងដោយជាមតិយោបល់ឬក៏សួរជាសំណួរដល់វាគ្មិនរបស់យើងដោយដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment របស់ Facebook របស់យើងដែលក្រុមការងារនឹង
តែទៅវិញក៏ប៉ុន្តែនៅក្នុងពេលជាមួយគ្នានេះតកតងនឹងសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោករបស់អ្នកស្រីសុជីវីមួយដងទៀតគឺតកតងនឹងដែលលោកថាលោកកំពុងរៀបចំផែនការកំទេចក្រុមប្រឆាំងដល់ជីវិតចុងក្រោយនោះហើយអ្នកវិភាគយល់ថាលោកហ៊ុនសែនក៏មិនគួរប្រកាសផែនការសម្រាប់ខ្មែរគ្នាឯងជាសាធារណៈបែបនេះទេបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីជាមួយរឿងនេះដូចតទៅបាទផែនការកំទេចក្រុមប្រឆាំងនេះលោកហ៊ុនសែនបានចាប់ផ្ដើមធ្វើចាប់តាំងពីបើកប្រទេសឡើងវិញកាលពីថ្ងៃទី1ខែវិច្ឆិកាមកម្ល៉េះថ្លែងពីស្រុកកំណើតនៅខេត្តកំពង់ចាមលោកហ៊ុនសែនបានប្រាប់មិត្តចិនរបស់លោកថាទោះក្នុងតម្លៃណាក៏ដោយលោកត្រូវកំទេចក្រុមបកប្រឆាំងដែលលោកអះអាងថាការធ្វើបែបនេះដើម្បីការពារសន្តិភាពជូនពលរដ្ឋលោកបញ្ជាក់ទៀតថាលោកលេងឬកំទេចអ្នកទាំងនោះឲ្យអស់សិនដើម្បីជាការត្រួសត្រាយផ្លូវឲ្យអ្នកជំនាន់ក្រោយរបស់លោកបានកាន់តំណែងបន្តពីលោកអញ្ចឹងទុកឲ្យខ្ញុំលេងដើម្បីលេងជាមួយនឹងពួកអាជ្រុលនិយមការពារសន្តិភាពនេះខ្ញុំលេងលោកឯងឲ្យជាប់សិនហើយដើម្បីខ្ញុំត្រួសត្រាយផ្លូវសម្រាប់ក្មេងជាន់ក្រោយខ្ញុំដាក់កម្មវិធីចេញដំណើរចេញដំណើរបន្តពីការបើកប្រទេសឡើងវិញទៅលើករណីខូវីដលោកហ៊ុនសែនប្រកាសបែបនេះនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាខេត្តកំពង់ចាមនៅថ្ងៃទី23ខែវិច្ឆិកាមេដឹកនាំដែលមានវ័យ70ឆ្នាំរូបនេះប្រកាសដែរថាលោកបន្តកាន់តំណែងជានាយករដ្ឋមន្ត្រីស្រេចតែក្បាលចិត្តរបស់លោកលោកនៅតែនិយាយដដែលៗថាលោកមិនអោនក្បាលចំពោះការគាបសង្កត់ពីបរទេសដែលលោកសម្ដៅទៅក្រុមប្រទេសប្រជាធិបតេយ្យនោះឡើយអញ្ចឹងបានលើកនេះអត់ទេសូមបញ្ជាក់ជូនឲ្យហើយតម្លៃណាក៏ហើយហ៊ុនសែនមិនអាចអោនក្បាលទទួលយកការគាបសង្កត់ណាមួយដែលនាំទៅដល់អស្ថិរភាពនិងបាត់សន្តិភាពរបស់ប្រទេសនេះហ៊ុនសែនសូមប្រកាសសារជាថ្មីម្ដងទៀតនៅស្រុកកំណើតរបស់ខ្លួនទោះបីអស់បន្លាយនៃការបន្តអាណត្តិរបស់ខ្ញុំប្រមាណឆ្នាំតរវិរច្រែងក្បាលចិត្តខ្ញុំជំវិញការព្រមានរបស់លោកហ៊ុនសែនបែបនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាយល់ថាអ្វីដែលលោកហ៊ុនសែនចង់បានពិតប្រាកដគឺបំភ័យមន្ត្រីផ្ទៃក្នុងរបស់ខ្លួនមិនឲ្យងើបឡើងប្រឆាំងការសម្រេចចិត្តណាមួយរបស់លោកលោកបន្តថាទង្វើរបស់លោកហ៊ុនសែនមិនមែនត្រឹមតែជាការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងនោះទេប៉ុន្តែជាការសម្លាប់ពលរដ្ឋខ្លួនឯងនិងជាការសម្លាប់គណៈបកប្រជាជនកម្ពុជារបស់លោកផងដែរមែនតែនមិនមែនជាការដែលសម្លាប់គណៈបកសង្គ្រោះជាតិក៏ដូចជាគណៈបកប្រឆាំងនោះទេបាទគឺជាការសម្លាប់ប្រទេសជាតិទាំងមូលហើយពិសេសជាងនេះទៅទៀតគឺសម្លាប់គណៈបកប្រជាជនខ្លួនឯងតែផងដែរបាទដោយសារខ្លួនឯងគឺជាអ្នកដឹកនាំប្រទេសជាអ្នកកាន់អំណាចហើយដូច្នេះហើយគឺស្លាប់ព្រមគ្នាជាមួយអង្គើដែលលោកហ៊ុនសែនបានធ្វើឡើងនៅពេលនេះហើយនឹងទៅថ្ងៃអនាគតអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខនិយាយថាលោកហ៊ុនសែនខ្លាំងលើសពីពលពតទៅទៀតដែលបានកាឡៃពាក្យសន្តិភាពប្រកាសកំចាត់ខ្មែរគ្នាឯងជាចំហលោកបន្តទៀតថាលោកហ៊ុនសែនហ៊ានធ្វើគ្រប់បែបយ៉ាងក្នុងការសម្អាតក្រុមប្រឆាំងដើម្បីសម្រេចផែនការផ្ទេរអំណាចទៅឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតអ្វីដែលគាត់និយាយគឺឆ្លោះបញ្ចាំងអំពីការដឹកនាំរបស់គាត់ដែលសាហាវជាងពលពតគឺប្រកាសកំចាត់ខ្មែរជាចំហតែម្ដងហើយក្រោមការដឹកនាំរបស់គាត់មានការកាប់សម្លាប់ជាសាធារណៈសម័យពលពតធ្វើស្ងាត់ស្ងាត់ទេណាហៅទៅរៀនហៅពេលយប់ហើយមិនសម្លាប់ជាសាធារណៈទីនេះមិនមែនជាលើកទី1ទេដែលលោកហ៊ុនសែនព្រមានកំទេចក្រុមប្រឆាំងកាលពីឆ្នាំ2018មេដឹកនាំដែលកាន់អំណាចបានយូររូបនេះបានប្រកាសផែនការកំទេចលោកសំរងស៊ីដោយលោកធ្លាប់បានកំទេចប៉ុលពតដែរចាប់តាំងពីរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបើកប្រទេសឡើងវិញកាលពីថ្ងៃទី1ខែវិច្ឆិកាមកសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិចំនួន3នាក់ហើយត្រូវបានសមត្ថកិច្ចថៃចាប់បញ្ជូនទៅឲ្យសមត្ថកិច្ចកម្ពុជាក្រៅពីនេះក៏មានសកម្មជនគណៈបកសង្គ្រោះជាតិជាង30នាក់ទៀតត្រូវបានជន់មិនស្គាល់មុខវាយឲ្យរបួសធ្ងន់ធ្ងរប៉ុន្តែសមត្ថកិច្ចនៅមិនទាន់ចាប់ជនប្រព្រឹត្តទាំងនោះបាននៅឡើយទេចំណែកយុវជនគណៈបកសង្គ្រោះជាតិនៅខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកស៊ិនខុនដែលមានអាយុ31ឆ្នាំត្រូវសម្លាប់ដោយជន់មិនស្គាល់មុខមួយក្រុមព្រួតកាប់ត្រូវជាច្រានកំបិតកាលពីថ្ងៃទី21ខែវិច្ឆិកានាងខ្ញុំសូជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបានលោកនាងជាទីមេត្រីលោកនាងទើបបានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមូនារ៉េតតកតងនឹងព័ត៌មានប្រចាំថ្ងៃនៅពេលនេះយើងចាប់តែប៉ុណ្ណេះក៏ប៉ុន្តែនីតិបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីសូមលោកនាងរងចាំស្ដាប់វេទិកានេះជាបន្តទៅទៀតបាទ
បាទលោកនាងជាទីមេត្រីតទៅនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងជាទីមេត្រីខ្ញុំបាទសូមជម្រាបសួរលោកនាងសាជាថ្មីហើយនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅក្នុងរាត្រីនេះគឺយើងផ្ដោតលើប្រធានបទសំខាន់តាក់ទងនឹងភាពតូចចង្អៀតនៃលំហសេរីភាពសម្រាប់សកម្មជនបកប្រឆាំងនិងផលវិបាកសង្គមហើយវាគ្មិននៅក្នុងរាត្រីនេះយើងមានមន្ត្រីសិទ្ធិមនុស្សមកពីអង្គការអាត់ហុកហើយនឹងមានអ្នកវិភាគសង្គមគឺលោកបដិទ្ធឡាំមង្ហៃដែលក្រុមការងារយើងកំពុងតែតាក់ទងភ្ជាប់ទៅលោកបដិទ្ធឡាំមង្ហៃប៉ុន្តែនៅទីនេះគឺយើងមានលោកសង្សានករណាដែលជាអ្នកណែនាំពីខាងសមាគមអាត់ហុកដែលលោកបានចូលរួមមកទៅហើយខ្ញុំបាទសូមជម្រាបសួរលោកសង្សានករណាពីចម្ងាយបាទបាទសូមជម្រាបសួរលោកមុងតារ៉េតនិងក៏សូមជម្រាបសួរលោកជំទាវមូសុខផងហើយក៏សូមជម្រាបសួរលោកបណ្ឌិតឡាំមង្ហៃរួមទាំងប្រិយមិត្តអ្នកស្ដាប់ផងដែរបាទបាទជម្រាបសួរលោកជំទាវមូសុខហួរសាជាថ្មីម្ដងទៀតដែលលោកជំទាវចំណាយពេលវេលានៅចាំជាមួយយើងដោយសារតែយើងមិនទាន់អស់សេចក្តីនៅក្នុងមុននេះលោកបណ្ឌិតឡាំមង្ហៃនឹងចូលរួមយើងនៅពេលបន្តិចទៀតនេះនៅពេលដែលក្រុមការងារភ្ជាប់បានតែយ៉ាងណានៅក្នុងរាត្រីនេះគឺយើងដឹងហើយមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកខ្លាំមើលសង្គមនឹងសង្កេតឃើញថាលំហសេរីភាពសម្រាប់ជាពិសេសគឺសកម្មជនបកប្រឆាំងនិងអ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលនៅមានភាពតូចចង្អៀតហើយនឹងគ្រោះថ្នាក់សម្រាប់ប្រជាពលរដ្ឋទាំងនោះជាងនេះទៅទៀតអាជ្ញាធរក៏រងការរិះគន់ទៅទៀតថាកម្រចាប់បានជនដៃដល់ពិតប្រកបដែលប្រព្រឹត្តអំពើហិង្សាលើសកម្មជននយោបាយទាំងនោះមកផ្ដន់ទាទោសតាមច្បាប់ណាស់ដូច្នេះប្រធានបទយើងក៏ផ្ដោតទៅលើថាបញ្ហាទាំងអស់នេះវាបណ្ដាលមកពីអ្វីហើយតើគួរមានអ្វីទៅជាដំណោះស្រាយសមស្របដើម្បីស្ដារស្ថានភាពនេះឡើងវិញនោះឥឡូវនេះដើម្បីកុំឲ្យខាតពេលខ្ញុំចង់ចាប់ផ្ដើមពីលោកសង្សានករណាទៅមុនអំពីការសង្កេតឃើញស្ថានភាពទូទៅដែលអំពើហិង្សាការធ្វើទុកបុកម្នេញលំហសេរីភាពនេះហាក់បីដូចជាយើងឮថាកើតឡើងសម្រាប់តែអ្នកដែលរិះគន់ឬក៏សកម្មជនសង្គមសកម្មជនបកប្រឆាំងនិងអ្នកនយោបាយតើវាមូលហេតុអ្វីដែរបើតាមការសង្កេតរបស់លោកករណាបាទសូមអរគុណលោកមុងតារ៉េតក្នុងករណីនេះតាមការតាមដាននិងឃ្លាំមើលនៃការកត់សម្គាល់របស់យើងនឹងគឺដោយសារតែជាស្ថានភាពនយោបាយដែលយើងកត់សម្គាល់នេះពេលកន្លងមកក៏ណាមានដែលស្ថានភាពនយោបាយមានការតានតឹងឡើងរវាងគណៈបកការអំណាចជាមួយនឹងគណៈបកជំទាស់អញ្ចឹងយើងឃើញថាមានព្រឹត្តិការណ៍សង្គមធំធំជាច្រើនបានកើតមានឡើងជាពិសេសតែនៅពេលដែលមានការទៀនទាតបាការមិនពេញចិត្តទៅនឹងរឿងអយុត្តិធម៌ណាមួយគឺមានការលេចចេញនៅការទៀនទាជាពិសេសខាងសកម្មជននៃគណៈបកជំទាស់ឯជាដើមចំណុចទាំងអស់នេះខ្ញុំឃើញស្ថានភាពចុងក្រោយដែលក្នុងការតាមដានរបស់ខ្ញុំយើងឃើញថាចាប់តាំងពីចុងឆ្នាំ2019ដែលឃើញអតីតខាងសកម្មជននៃគណៈបកសុខាជាតិដែលកន្លងមកត្រូវបានរងការរំលាយពីខាងតុលាការកំពូលយើងឃើញថាមានយុទ្ធនាការកន្លងមកពីខែកញ្ញាហ្នឹងខែវិច្ឆិកាហ្នឹងយើងឃើញថាមានការចាប់ខ្លួនការចោទប្រកាន់ការរត់ភេកភៀសខ្លួនហើយបន្តបន្ទាប់នឹងមកក៏យើងឃើញថាមានករណីដែលរងអំពើហិង្សាដែលខាងយើងខ្ញុំទទួលព័ត៌មានបានក៏ដូចជាតាមដាននិងឃ្លាំមើលក៏ដោយតែការលើកឡើងរបស់អាស៊ីសេរីខាងដើមអញ្ចឹងគឺប្រហែលដែរគឺខាងខ្ញុំបានទទួលជាង20ករណីហើយក្នុងករណីនោះយើងឃើញឲ្យមានការប្រើប្រាស់ហិង្សាហើយករណីខ្លះនោះក៏មានការថតបានរូបភាពជាអ្នកប្រព្រឹត្តផងមានស្លាកលេខម៉ូតូអីផងហើយករណីផ្សេងៗទៀតដែលកើតមានឡើងជាច្រើនមកនឹងផងហើយចំណែកចំណាត់ការសមត្ថកិច្ចនេះពេលកន្លងមកនោះគឺយើងអត់ទាន់ឃើញមានការចាត់ប្រធានការណាមួយទៅលើស្វែងរកដែរជនប្រព្រឹត្តនឹងយកមកផ្ដន់ទាទោសតាមច្បាប់នៅឡើយទេហើយដែលឡែកក្នុងពេលថ្មីៗនេះយើងឃើញថាមានការអំពើឃាតកម្មមួយកើតឡើងទៅលើសកម្មជនបកប្រឆាំងដែលយើងឃើញថាគាត់ជាសកម្មជនសកម្មទៅតាមបណ្ដាញសង្គមផងហើយគាត់ធ្វើសកម្មភាពផងដែរហើយយើងក្នុងករណីនេះដែលជាហេតុធ្វើឲ្យសាធារណជនដែលគេតាមដានទៅលើសកម្មភាពសង្គមនិងនយោបាយហ្នឹងក៏មានការរិះគន់អំពីការសម្លាប់នឹងដោយមានការចោទប្រកាន់ថាវាជារឿងដែលសំណុំរឿង
ាក់ព័ន្ធទៅនឹងបញ្ហាវិវាទឬក៏ផ្នែកនយោបាយជាដើមនឹងហើយក្នុងករណីនេះយើងឃើញទាំងអស់គ្នាព្រោះបើមានការចាប់ខ្លួនដែលជនសង្ស័យម្នាក់ដែលកំពុងតែមានចំណាត់ការតាមនីតិវិធីផ្លូវច្បាប់ដែលខាងសមត្ថកិច្ចបានលើកឡើងហើយចំណុចទាំងអស់នេះត្រូវមានការមន្ទិលសង្ស័យពីក្រុមអ្នកតាមដានទៅលើបញ្ហាសង្គមនិងនយោបាយនឹងថាតើពិតជាជននឹងបានប្រព្រឹត្តយ៉ាងម៉េចហើយក្នុងករណីនេះយើងដឹងហើយថាមានការតាមដានដោយយកចិត្តទុកដាក់ហ្នឹងបើសិនជាករណីហ្នឹងមិនត្រូវបានមានមូលដ្ឋានពីសមត្ថកិច្ចបានបង្ហាញឲ្យមានការជឿជាក់ទេអញ្ចឹងបញ្ហាហ្នឹងពិបាកនឹងជម្រះនៅអ្វីដែលជាមន្ទិលសង្ស័យឬក៏ជំនឿចិត្តទៅលើការអនុវត្តច្បាប់ហ្នឹងពីសាធារណជនបានណាចំណុចទាំងអស់នេះដែលយើងឃើញថាបានកើតមានឡើងហើយក្នុងហ្នឹងក៏យើងឃើញថាមានសកម្មជនខ្លះត្រូវបានភៀសខ្លួនទៅក្រៅប្រទេសទី2ទី3អីចឹងទៅបែកបាក់គ្រួសារអីចឹងទៅហើយក៏មានថ្មីថ្មីនេះយើងឃើញថាមានការចាប់ខ្លួនមកបកគលមកប្រទេសកម្ពុជាមានចំនួន2ករណីហើយហើយយើងទទួលព័ត៌មានថានឹងមួយករណីទៀតកំពុងតែនៅប្រទេសថៃដុល្លារដោយមិនទាន់មានការបញ្ជូនមកហើយចំណុចទាំងអស់នេះខ្ញុំសរុបទៅថាវាជាការជាអ្វីដែលបានកើតឡើងបន្ទាប់ពីមានវិវាទនយោបាយនៅក្នុងប្រទេសកម្ពុជាយើងហើយជាការកត់សម្គាល់នៅពេលដែលមានវិវាទនយោបាយបែបនេះកើតឡើងករណីរំលោភទៅលើសិទ្ធិពលរដ្ឋសិទ្ធិនយោបាយហ្នឹងក៏ចាប់ផ្ដើមកើតឡើងដែរហើយស្ថានភាពនេះនឹងអាចមានការធូរស្រាលបើខ្ញុំកត់សម្គាល់នៅពេលដែលមានស្ថានភាពដំណោះស្រាយនយោបាយរវាងអ្នកនយោបាយបានដោះស្រាយគ្នាបានអ្វីៗទាំងអស់នោះនឹងធ្វើការនឹងអាចមានភាពបញ្ចប់ទៅបានក៏ប៉ុន្តែបើសិនជាករណីនេះมันមានដំណោះស្រាយរវាងអ្នកនយោបាយបានទេចំណាត់ការផ្សេងៗដែលយើងមើលការអនុវត្តច្បាប់ស្ដីឬក៏ការដែលទៀមទាទាំងឡាយនឹងក្តីគឺมันអាចដោះស្រាយបានទេតែលោកត្រាតែអ្នកនយោបាយបានធ្វើការរកដំណោះស្រាយបញ្ចប់ដំណោះស្រាយបាននឹងបញ្ហាទាំងអស់នោះក៏បានត្រូវបានបញ្ចប់ដែរនេះជាអ្វីដែលខ្ញុំក៏សង្កល់បានអរគុណលោកសង្សានករណីណាហើយក៏សូមជម្រាបសម្រាប់អ្នកស្ដាប់ដែលយើងស្ដាប់តាមប្រព័ន្ធ shortwave នៅពេលនេះគឺលោកអ្នកនាងលែងឮការផ្សាយរបស់យើងហើយលោកអ្នកនាងដែលស្ដាប់តាមប្រព័ន្ធ Facebook និង YouTube យើងនឹងបន្តជាមួយគ្នាទៅប្រហែលជាកន្លះម៉ោងទៅមុខទៀតបាទសូម